តោះបងប្អូនចង់ដឹងរឿងអីខ្លះចូលមកចំណេញខ្ញុំប្រាប់ភាសារដ្ឋអាមេរិកនៅពេលដែលយើងទិញម៉ាស៊ីនបោកខោអាវឬមួយក៏ម៉ាស៊ីនសម្ងួតណាចាបើមិនដូច្នេះយើងអត់ចេះដំឡើងខ្លួនឯងទេយើងត្រូវអស់ថ្លៃឈ្នួលនឹងម្តងទៀតបងប្អូនដែលគាត់រស់នៅសហរដ្ឋអាមេរិកការងារទាំងអស់ហ្នឹងគឺជាទម្លាប់របស់ពួកគាត់ហើយថ្លៃឈ្នួលនៅក្នុងសហរដ្ឋអាមេរិកគឺថ្លៃខ្លាំងមែនទែនបងប្អូនចឹងហើយនៅក្នុងសហរដ្ឋអាមេរិកផ្ទាល់គឺបង្រៀនឲ្យនឹងខ្ញុំនឹងចេះច្រើនខ្លាំងមែនទែនឲ្យតែចិត្តយើងចង់សំចៃចាប្រឹងរៀនប្រឹងធ្វើទៅបើមិនចង់រៀនចង់ស្មុគស្មាញច្រើនទេចាឲ្យតែមានលុយចាជួលគេធ្វើទៅគេធ្វើឲ្យហើយភាគច្រើននៅសហរដ្ឋអាមេរិកសម្រាប់តុកតូក៏អីឬមួយក៏របស់របរប្រើប្រាស់ផ្សេងផ្សេងនឹងយើងត្រូវលើកយកតម្លើងមកដោយខ្លួនឯងនៅពេលដែលទិញពីផ្សារមកឃើញរូបស្អាតស្អាតស្មើទិញមកដាក់មកគេដាក់ស្រាប់ហ៎បងប្អូនយកមកគឺអញ្ចឹងឯងនេះចានិយាយពីថាគ្រឿងខ្ចៅខ្ចងកប៉ិកកប៉ុកតូចតាចនេះចាគឺថាជិត100ដុំហ្មងហ៎បងប្អូនហើយភាគច្រើននៅពេលដែលយើងទិញរបស់របរទាំងអស់ហ្នឹងមកគឺយើងមករៀបអញ្ចឹងឯងល្មមតបានតែរបស់ប្រើបងប្អូនឃើញស្រាប់ហ៎ចាគឺតែញ៉េញ៉ៃខ្លាំងមែនតើគេឲ្យសភៅមកមើលចាខ្លះទៀតហ្នឹងក៏ងាយតម្លើងរបស់ខ្លះទៀតហ្នឹងក៏ពិបាកឈឺក្បាលក្នុងការតម្លើងដែរដូចរបស់នេះវាមិនសូវជាពិបាកម៉ានទេបងប្អូនដោយសារអីប្រាប់ទូនេះផ្ទាល់គឺថាគេមានលេខមានអីឲ្យយើងច្បាស់ច្បាស់នៅនឹងមកអត់ឲ្យយើងពិបាកសោះនិយាយពីការតម្លើងក៏អត់យូរដែរចានឹងខ្ញុំតម្លើងតែ20នាទីហ្នឹងគឺហើយហើយបើនិយាយទូដាក់កៅអៅមួយនេះគឺថាសាមញ្ញមែនដែរបងប្អូនឲ្យស្អាតណាចាឲ្យតម្លៃធូរថ្លៃហ៎អីរបស់របរដែលនឹងខ្ញុំកំពុងតែតម្លើងនេះគឺមិននាំមកពីណាឆ្ងាយទេបងប្អូនចាបងប្អូនអាចជួយខមមិនប្រាប់នឹងខ្ញុំផងថាមកពីណាចាចឹងនឹងខ្ញុំប្រាប់នៅចុងវីដេអូមុនមកនឹងខ្ញុំគិតថាគ្រឿងខ្ចៅខ្ចងនេះគឺស្មុគស្មាញសម្រាប់នឹងខ្ញុំហ៎បងប្អូនក៏ប៉ុន្តែបើសិនជាយើងមិនចាប់ផ្ដើមធ្វើទេនៅតែអត់ចេះអញ្ចឹងមុនមកធ្លាប់តែទិញរបស់គេតម្លើងហើយស្រាប់ស្រាប់ចាឃើញទៅតុកតូអីយើងលើកតែមកផ្ទះមកហើយតែនៅនេះគឺអត់ទេបងប្អូនភិកច្រើនគឺរបស់តូចតាចអីនឹងផ្សេងៗគឺយើងតម្លើងទាំងអស់គ្រឿងជាងហ្នឹងគឺពិបាកណាបងប្អូនចាតេតងជាមួយនឹងផ្ទះសំបែងអីហ្នឹងបើសិនតែយើងចេះគឺថាយើងសំចៃបានច្រើនណាចាពីព្រោះថ្លៃឈ្នួលនៅអាមេរិកគឺថ្លៃណាបងប្អូនហើយក៏និយាយថាអូយនៅអាមេរិកប្រាក់ខែច្រើនតម្លៃឈ្នួលវាថ្លៃហើយអូយចាំតាច្រើនតាប្រាក់ខែចាមួយខែមួយខែហ្នឹងគឺថាវល់ក្បង់ថាថ្លៃឈ្នួលនៅនឹងវាគ្មានអីថ្លៃអាសាប្រាក់ខែនៅអាមេរិកហ្នឹងវាបានច្រើនដែរចាសាកមើលសិនមកចាំដឹងណាបងណាសាររដ្ឋអាមេរិកចេះប៉ុណ្ណឹងប៉ុណ្ណឹងអីធ្វើអញ្ចឹងអញ្ចឹងអីចាជារឿងធម្មតាហើយគ្មានរឿងអីអស់ចាឬមួយក៏ថាអូចេះគ្រប់សពគ្រប់រឿងឯងតែព្រោះការដំឡើងនៅសាររដ្ឋអាមេរិកនេះវាជារឿងទូទៅផ្ទះអ្នកណាក៏គេធ្វើអញ្ចឹងដែរយើងទិញរបស់របរមកប្រើប្រាក់ហើយអត់ចេះដំឡើងចាកាំងគឺឆ្ងល់ទៀតចុំហើយចាគ្រាន់តែដំឡើងប៉ុណ្ណឹងមិនក៏ចេះពេលដែលបងប្អូនទាំងអស់គ្នាខ្លាចជាឪពុកម្ដាយរបស់គេទំនួលខុសត្រូវគឺខ្ពស់ខ្លាំងមែនទែនបើទោះបីជាការងារពីមុនមកការងារបែបណាក៏ដោយយើងមិនចេះក៏ត្រូវតែប្រឹងតតែចេះដែរពីព្រោះនេះគឺជាកាតព្វកិច្ចការងារចាំបាច់ដែលយើងត្រូវធ្វើប្រចាំថ្ងៃត្រង់នេះខ្ញុំតល់តែម្ដងការងារតាំងពីដើមមកគឺចូលចិត្តធ្វើនឹងការងារឯងក៏ធ្វើដែរមិនថាការងារប្រុសឬមួយការងារស្រីទេចាឲ្យតែថាមានតនេដៃគឺមិនឲ្យតនេតែម្ដងនិយាយអារម្មណ៍ប្រុសបងប្អូនដំឡើងចេះចេះគឺថាចិត្តមួយចង់ឈ្នះតទៅចង់ឈ្នះទៅគឺថាសុបាយហ្មងយើងចង់ឈ្នះថាយើងចង់ដំឡើងចង់ចេះឯងចឹងណាចាតទៅយើងចង់ចេះចង់ដឹងទៅគឺថាចាការងារឯងក៏ដល់គឺមិនចេះនឿយហត់ទេណាតែយើងនឹងខ្ជិលយើងមិនចង់ចេះទេអាហ្នឹងមិនថាធ្វើមកការបើថាយើងចង់ចេះយើងចង់ធ្វើអាហ្នឹងធ្វើការហើយចង់តែធ្វើនារីរឹងមាំចង់ចេះចេះគ្រប់រឿងអីទេមិនចង់ចេះគ្រប់រឿងក៏ប៉ុន្តែវាជាកតាបកិច្ចត្រូវតែចេះហើយឥឡូវនេះគឺរួចរាល់ហើយក្រោយពី25នាទីមកនិយាយពីថាស្រួលតឡើងបងប្អូនអានេះហ្នឹងមិនប្របាក់ទេបើនិយាយពីតម្លៃវិញមើលអូយស្អាតមែនតើណាហើយតម្លៃសឹងតែថានឹកស្មានមិនដល់ហ្មងអាចដាក់បានរបស់របរប្រើប្រាស់ចាគ្រឿង make up អីក៏បានដែរប៉ុន្តែនេះខ្ញុំដាក់កៅអៅអីតិចតួចបងប្អូនយើងចង់ទិញមកដាក់របស់របរកូនតូចរបស់យើងលេងហើយយើងដាក់ចូលទៅក្នុងហ្នឹងក៏វាបានដែរបងប្អូនពីព្រោះវាតូចល្មមសមរម្យដែលយើងអាចដាក់អីវ៉ាន់របស់របរអីទិញតូចបានហើយនេះខ្ញុំយកមកប្រើគឺថាជូតវាស្អាតសិនណាចាយើងជូតកម្ចាត់មេរោគក៏បងប្អូនពីព្រោះផលិតផលនេះគឺនាំចូលមកពីចិនចាផលិតផលភាគច្រើននៅអាមេរិកសិតរបស់ចិនហ្នឹងឯងហើយបងប្អូនឃើញចាហើយគឺយើងបត់កៅអៅរបស់យើងដាក់ចូលមកអរគុណច្រើនជម្រាបលា